ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានយាងចាកចេញពីប្រទេសកម្ពុជាហើយដើម្បីបំពេញព្រះរាជទស្សនកិច្ចផ្លូវរដ្ឋរយៈពេល2ថ្ងៃនៅប្រទេសវៀតណាមនៅវេលាម៉ោង 8:55 នាទីព្រឹកថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2024ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានយាងចាកចេញពីប្រទេសកម្ពុជាដើម្បីបំពេញព្រះរាជទស្សនកិច្ចផ្លូវរដ្ឋរយៈពេល2ថ្ងៃនៅប្រទេសវៀតណាមព្រះរាជទស្សនកិច្ចនៅថ្ងៃទី28-29ខែវិច្ឆិកាឆ្នាំ2024របស់ព្រះអង្គធ្វើឡើងតបតាមការយាងរបស់លោកលឿងគឿងប្រធានាធិបតីវៀតណាមអញ្ជើញអមព្រះរាជដំណើរព្រះករុណាជាអម្ចាស់ជីវិតលើត្បូងរួមមានសម្តេចមហាមន្ត្រីគួយសុផាលឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងនិងជាឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រលោកស្រីនូរីឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រសមាជិកក្រុមប្រឹក្សាធម្មនុញ្ញនិងជានាយកព្រះរាជខុទ្ទកាល័យព្រះមហាក្សត្រព្រមទាំងតំណាងជាន់ខ្ពស់មកពីស្ថាប័នប្រសិទ្ធិនិងរដ្ឋសភានៅក្នុងព្រះរាជដំណើរទស្សនកិច្ចផ្លូវរដ្ឋនេះព្រះករុណាជាអម្ចាស់ជីវិតលើត្បូងនិងមានព្រះរាជសវនកាជាមួយនឹងថ្នាក់ដឹកនាំវៀតណាមអំពីទំនាក់ទំនងទ្វេភាគីដ៏ល្អដែលស្របទៅនឹងស្មារតីភាពជាអ្នកជិតខាងល្អមិត្តភាពជាប្រពៃណីកិច្ចសហប្រតិបត្តិការគ្រប់ជ្រុងជ្រោយនិងស្ថិតស្ថេរយូរអង្វែងរវាងប្រទេសទាំងពីរព្រះរាជទស្សនកិច្ចផ្លូវរដ្ឋរបស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងទៅកាន់ប្រទេសវៀតណាមគឺជាព្រឹត្តិការណ៍ដ៏មានសារៈសំខាន់មួយនៅក្នុងទំនាក់ទំនងដ៏យូរអង្វែងរបស់ប្រទេសទាំងពីរព្រមទាំងរួមចំណែកនៅក្នុងការធ្វើឲ្យកាន់តែស៊ីជម្រៅថែមទៀតនៅចំណងមិត្តភាពដ៏ល្អប្រសើរនិងកិច្ចសហប្រតិបត្តិការដែលផ្ដល់ផលប្រយោជន៍រវាងប្រទេសទាំងពីរក្នុងសារលិខិតមួយផ្ញើជូនជនរួមជាតិព្រះមហាក្សត្រទ្រង់បានមានព្រះបន្ទូលថានៅក្នុងឱកាសអវត្តមានរបស់ព្រះអង្គនៅកម្ពុជាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានប្រសិទ្ធិនិងទទួលជួយក្នុងព្រះបរមនាមព្រះអង្គជាប្រមុខរដ្ឋស្ដីទីនៃព្រះរាជាណាចក្រកម្ពុជាកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា